គុំលោកព្រះប្រាក់តារាលោកព្រះប្រអងពលានប្រវត្តិមាននៅក្នុងទីនេះទីគោរពអង្ការសុខភាពបំផុតសូមគោរពលោកអមចាអង្គក្នុងក្រោមទាំងអស់លោកទាំងអត្តបតីទាំងអស់ពុទ្ធបរិស័ទឧបាសកឧបាសិកាទេវទេវិកាសត្វរស់ជាកតញ្ញូទាំងអស់ឧបានិជើញមកពីទីចិត្តទីឆ្ងាយមួយលើដៃក្រុមគ្រួសារនៃសពពលានវត្តមាននៅក្នុងកាទេវនេះគឺទីគោរពអនុញ្ញាតឲ្យខ្ញុំរកករណាស្មារតីបានធ្វើនៅសន្តរកថាសុខើតមុតនឹងសពរបស់ឧបាសកចាន់តាត្រូវតាមរំកិលចេញមកពីគេហដ្ឋានឡើងទៅលើរជនអបៃឈោះដំណើរទៅតាមកន្លែងគ្រប់ប្រមិបត្តិពោធិយអន្តេបពុទ្ធគុណម្ចាស់បាច់ចម្រើនគ្រប់ព្រះអង្គសត្វរស់សង្ឃោះជាទីស្រឡាញ់រាប់អាននៅក្នុងអាកាសទិវានេះយើងឃើញថាជាទិវាមួយដែលតាមស្គតួលជាទិវាមួយដែលទុកសោកសម្រួយសម្រាប់អស់លោកដែលត្រូវជាក្រុមញាតិនៃសាស្ត្រដែលសាតាឧបាសកចាំតាវត្តបានអនិច្ចកម្មទៅលៀកគុណលៀកកូនលៀកបានលៀកផែនលៀកពុកលៀកប្រាក់ប្រកបជាលៀកផ្ទះសំដែងសកម្មភាពការងារសព្វយ៉ាងទៅគាត់បានជាប្រទះទៅគាត់បានជំនះអាស្រ័យទៅគាត់បានឆ្លាក់ការចរចាជាបច្ច័យជាមួយនៅក្នុងឱកាសទេវលៀននេះដែរហើយជាប្រគុណម្ចាស់នៅសពរកថាបានជ្រាបប្រាប់ហើយសពឧបាសកចាំស្ការបន្ទុំទៅមានវត្តមាននៅមុខព្រះភ័ក្ត្ររបស់ព្រះសង្ឃគ្រប់ប្រការនៅវត្តមានមុខរបស់អនុសពរកថាបានជ្រាបបន្តិចទៀតនេះឧបាសកចាំស្ការគាត់ជំនឿយើងទៅហើយមិនត្រឡប់ទៅវិញអាចនិយាយបានថានៅក្នុងទីនេះស័ក្តិសាស្ត្ររបស់គាត់ទៅមូលក៏ពុទ្ធឯស្ដេចស្ដាប់នៅក្នុងពុទ្ធមិនមានទេរតិការឬមួយការវាចាណាមួយសក្តិសក្តិគួរមកកាន់ក្រុមញាតិនៃស្ដេចទៅដូចជាប្រជាម្ចាស់អស់លោកថាបរិបត្តិឡាយទេប៉ុន្តែបន្តិចទៀតនេះទេវលាចេះតែរកតាចូលមកដល់បន្តិចម្ដងបន្តិចម្ដងសាកសពប្រកបគាត់ទៅចេះទេលាយើបន្តិចម្ដងបន្តិចម្ដងដល់ទេវលាមួយនៅការរៀបចំទេវលារបស់យមអាចារ្យដែលជាអធិបតីសាកប្រកបតាសក្តិចាំតែត្រូវបានបើកជាដូចជាព្រះអីលើកសាយទៅអូប្រពន្ធនៅស័កសពទមូលក៏បានមកយកនៅជីវិតរបស់តាស័កចាំសាលាយឺតទៅអស់គ្នាដោយមិនអាចប្រឡាក់ក៏ត្រូវទាំងឡាយត្រង់នេះហើយបាទជាអស់លោកសពបរិសុទ្ធគ្នាទៅអស់បានមើលគឺស្វាក់មិនស័កចាក់ហូបឧបាស័កចាក់សាតាមមានជីវិតរស់នៅជីវិតប្រកបគាត់ក្នុងមានជាតពៅកសិកររស់នៅដោយបងប្អូនរស់នៅដោយអស់លោកសពរកា
មានគ្រួសារមានភរិយាមានកូនមានចៅមានញាតិមានញាតិមិត្តសាច់សាលោកអត្តកោជាការងារជីវកម្មរបៀបតាក់សុខារួចនៅរហូតដល់កាលឆ្នាំ2024នេះគាត់ក៏តាមមានដំណើរយើងទៅអ្វីដែលគាត់បានបំពេញនៅក្នុងជីវិតរបស់គាត់គាត់បានយកតាមជាប្រដាប់គាត់ខ្លួនចូលទៅកាន់ធ្វើជាឱកាសត្រូវគ្រប់ដោយសារតាមសារប្របីតាមមានទីនៃពុទ្ធសាសនាតែជាសក្តានុពលទីពេញដល់ឧត្តមអាចារ្យសេរប្រកបគាត់លើកពីនេះទៅទៀតក្រៅអពីក្នុងនាមជាឧបាសករួចមកក្រៅមកដល់នៃត្រះរតនត្រៃឧបាសកចាំសារគាត់តាលះបង់នៃសេចក្តីសក្តិគាត់ខ្លួនធ្វើជាអាចារ្យដឹកនាំស្វាតដឹកនាំកម្មវិធីបិណ្ឌគ្រប់ពិសាវិទុទោះបីជាទេវវិលយាយកតាណាឬមួយក៏ទោះបីជាគាត់មានអាភិជនធ្ងន់យ៉ាងណាក៏ដោយគាត់តែចង់បង់នៃសេចក្តីសុខរបស់គាត់ហើយបីទទួលការអញ្ជើញរបស់បងប្អូនព្រមមានកថាអើរកគាត់មកតាធ្វើគ្រូបាអាចារ្យជាសត្វទៅជាកម្មវិធីបន្តីជាពីនេះសែតជាអតិថាគាត់ទីជាឧបាសកមនុស្សដែលមានការយកតាមប្រពុតធឿនសម្រាប់ក្រុមគ្រួសារពិសេសទៅជាជីវិតក្នុងពុទ្ធសាសនាលោកពីនេះជាទៀតឧបាសកចាំស្ការក៏បានចូលបម្រើក្នុងនាមជាលោកអាចារ្យវត្តដឹកនាំញាតិញោមពុទ្ធបរិស័ទសាធរៈគ្រប់គ្នាទាំងអស់ចូលរួមកិច្ចការងារប្រតិបត្តិកិច្ចការងារកសាងពិសេសនៅវត្តរតនបទុមប្រជុំគ្នាជាច្រើនឆ្នាំសមត្ថកិច្ចចំណាយមានការកសាងព្រះវិហារវត្តសាលាឆ្នាំជាដើមក៏ដោយសារការរួមចំណាយពីផ្នែកអតិសម្ដេចរបស់ឧបាសកចាំស្រីដែរសរុបជារួមទៅលើវត្តកថានៅក្នុងឱកាសពេលវេលានេះសូមអរគុណដល់ក្រុមស្រាប់គ្រប់ព័ត៌មានមិនបន្តដំណើរសកម្មភាពរបស់គាត់ទៀតឡើយពីព្រោះគាត់បានត្រូវមកចុះគោលពីសេចក្តីស្លាប់មកព្រមប្រតិបត្តិគោលយកនៅវិបត្តិសកលវិញ្ញាណរបស់គាត់បណ្ដាលឲ្យគាត់អនិច្ចកម្មទៅចាក់ចោលអាយាចាក់ចោលគោលប្រព័ន្ធចាក់ចោលបងប្អូនប្រជាជាតិមិត្តសាសនាលោកអត្តកៈការវាទៅម្ដងនេះមិនប្រឡាក់មកពួកយើងទៀតទេទោះបីជាបងប្អូនទោះបីជាកូនទោះបីជាចៅទោះបីជាភរិយាប្រសាងគ្រប់ប្រអប់ទៅចាឱកាសស្បចាំស្ការក្នុងតក្រណីណាមួយក៏ដោយក៏គាត់បានមានពេលវេលាដើម្បីមកជួបយើងទាំងអស់គ្នាដែរការលាទៅម្ដងនេះមានន័យថាមិនប្រឡាក់មកជួបគ្នាឡើយត្រង់ដូចនេះហើយបានជាប្រពុតជាម្ចាស់បានជួបប្រាសតៃកសាទៅសាត្រាមរិសតិនរណតាហើយទីនេះតាមយថាកម្មសមិស្សតទេពញ្ញាសកលោកពីនិរយងតាបកម្មន្តាបញ្ញកម្មចកោកតំសាត្រឡាយទៀតតែមិនស្គាល់ព្រោះជីវិតប្រកាសតាមតឡាយសត្វតែមានសេចក្តីស្លាប់ជាទីបំផុត
អាយ៉ាទៀតសត្វចង្រៃដើម្បីទៅជួយលោកទៅផលផលនៅផលតាមទៅខ្លួនបានគឺលើកពីនេះទៅទៀតសូមអស់លោកសត្វបរិសុទ្ធគ្រប់គ្នាទាំងអស់បានពិចារណាទៅតាមពុទ្ធគតិថាមួយកន្លែងព្រះអង្គបានសរសើរប្រសាទទៅសត្វតាមរដ្ឋចក្របរិសុទ្ធចក្របរិសរីតស្ទើវិរណាបរិសាមិញ៉ាប់ទៅលើអេកាក់សាងទីយ៉ាមាននៅតែស្រាប់តម្លាយទាំងពួងស្រាប់ទៅហើយស្ដីកំពុងតែស្រាប់ស្ដីអនិច្ចកម្មនៅក្នុងពេលខាងមុខនេះយ៉ាងណាមិនយើងក៏តាស់គ្នាក៏ត្រូវស្រាប់ដែរសេចក្ដីចិត្តគិតរត់ឲ្យរួចអំពីសេចក្ដីស្រាប់មិនមានស្រាប់ឡើយអ្នកបានទៅលឹកទេអ្នកសមុទ្រទេមកទេនៅកតតាណឹងវិបរាកវិស័កនៅវិជ្ជាទេស្រោចក្រតតទេស្រោយក្រកេតោស្រោមុនជាយក្រជាណោកាលណាបរិបស្រាប់ក៏គួរឲ្យទៅជួសជ្រោយកន្លងតាមអោករិទ្ធបតាសម្បត្តិស្រាតើតាមបីជាឲ្យផុតអពីសេចក្ដីស្រាប់អឡាយការបតាពុទ្ធថាជាផុតអពីសេចក្ដីស្រាប់ពីតាមដែរពីព្រោះកន្លែងតកសត្វតែជាកន្លែងនៃសេចក្ដីស្លាប់ហើយឡើយវាបានស្រាប់ចាំស្ការបានវាយើងទៅហើយបន្តែមិនយូរប៉ុន្មានដែរយើងទៅគ្រប់គ្នាតកក៏ត្រូវធ្វើដំណើរទៅជាបានស្រាប់ចាំស្ការនេះដែរហើយឡើយវាក៏គង់តែមានជីវិតរស់នៅចាប់តែកន្លែងចូលចាប់តែកន្លែងចេញរបស់យើងអាចដំណើរការទៅបានបន្តែមិនយូរប៉ុន្មានគេអត់លោកសត្វបរិសុទ្ធឡើយជីវិតកើតមកទៅត្រូវក៏ស្លាប់គ្មានតណ្ហាមួយអាចគិតគ្រប់រត់ឲ្យមួយពីសេចក្ដីស្លាប់ពីតាមទេទោះបីជាបកួរលោកឲ្យចាប់ប្រមុតបាត់ទៅចេះថាកើតលឿនយើងទឹកយើងដូចអស្ចារ្យយ៉ាងណាក៏ដោយគឺបកផុតក៏ត្រូវក៏ស្លាប់ហើយតែមិនឲ្យនឹងត្រូវក៏ប៉ុណ្្នឹងទេការស្លាប់នេះហោប្រមាទពេលវេលាបានយើងមិនដឹកទៅរួចនៅតាមប្រមាទថ្ងៃប្រមាទខែប្រមាទឆ្នាំទេជីវិតរបស់យើងត្រូវស្លាប់ហើយអញ្ចឹងក៏ជីវិតបន្តសេចក្តីស្លាប់ចូលមកដល់យើងតែក៏ទុកទៅមានជីវិតរួចនៅត្រូវខំធ្វើទៅល្អទៀតសារពីវេលាគ្រប់វាតាបៃតាគុណកសោផ្សេងផ្សេងតាមកម្លាំងទឹកចិត្តសភាវៈខ្លារបស់ខ្លួនតាមឲ្យបែកអីតាមបែកការពីទុកអហើយនៅពេលដែលសេចក្តីស្លាប់ចូលមកដល់អាចមានអ្វីយកទៅជាមួយក្រៅតែពីគុណពីកសោទេជាក់ស្ដែងទៅជាបាស្រាប់ចាំសារនេះគាត់បានអនិច្ចកម្មទៅហើយលៀបព្រះរាជលៀបកូនលៀបចៅលៀបប្រសាលៀបសត្វប្រុសគ្រប់គ្នាទាំងអស់អ្វីទាំងឡាយចំពោះនៃគាត់ខិតខំប្រឹងប្រែងស្វែងរកមកដៃកម្លាំងទឹកនេះស្មើសមាធិភាពនៅពេលដែលសេចក្តីស្លាប់ចូលមកដល់គាត់មិនអាចយកអ្វីបានទាំងអស់ទៅជាមួយនឹងគាត់ដែលហើយទៅសូមទៅទៅរូបរាងកាយទាំងមូលរបស់គាត់ក៏យកទៅមិនបានដែររៀបកាយទៅត្រូវបានចេញអពីកាកាទៅកាន់កលៃពោជាត្រូវខ្លួនអពីឆាតឈប់ទឹកមានសាចាំមានតែໄວគូតកាយគាត់គោលទៅគាត់ទីកសាលឯងដោយឆ្នាំនៅក្នុងអាកាសពេលវេលានេះបន្តសាទៅអស់តែបោចចាយបានធ្វើ
ដែលលោកបាទសពបានធ្វើអស់លោកសាស្ត្ររបស់គ្រប់គ្នាទាំងអស់បានធ្វើសូមកម្លាំងប្រមូលពុទ្ធបិណ្ឌគុណជាសេចក្តីសុខសេចក្តីចម្រើនសព្វយ៉ាងអតិជូនចំពោះបាទវិញ្ញាណខាងរបស់បាទសព្វយ៉ាងសារសូមអរលោកបាទសពបានទទួលនូវសេចក្តីសុខសេចក្តីចម្រើនក្នុងគុណខែបានទៅកំណត់អបាទកាលហើយកាលហើយទៅទីគ្នាលើកនេះទៅទៀតកាត់ក៏សាររកាយមកអភិអនិសិទ្ធិធម្មទាននេះក្នុងសារពុបាសត្វចានសារសុំប្រគេតមកប្រគេតកសារដែលប្រគុណម្ចាស់គ្រប់ព្រះអង្គទីបុតទីកសារតាមអរោគសត្វរស់គ្រប់គ្នាទាំងអស់ក៏តាមហើយហើយតាមដំណើរប្រកបដោយសទ្ធាជ្រះថ្លានឹងយកកតុកនៃក្រកកម្មវិធីសាស្ត្រដំណើររបស់ព្រះបាទសត្វចានសារនៅក្នុងទីនេះសូមឲ្យបានជាប្រកាសតាមពុទ្ធកោចំណាយខ្លួនប្រការអបិប្រើប្រាស់ជាប្រការបតីហើយសូមអនុមោទនាអនុមោទនាសាស្ត្រាចារ្យបាឡានិសងដំណើរសត្វព្រះបាទសត្វចានសារទីគេអាថាកតុកចំណាយបូជាសូមអនុមោទនាអ្នកទាំងអស់